chúng riệp xua bông ôn từng ọc nít ngay nên nên nhóm miền mục mà hộp mình mục chẳng chạy rùm lấy nụ cư bọc tự cưỡng trái trà bọc tự cưỡng cứ chìa mục mà hộp đã bông ôn phía trái này giống nâng châu chật nhằm cưỡng xóm miền đôi chìa trái trà trái trà này phong đáy nên nhóm chơi rơi dục trái trà ảnh đáy bù bìa miền sạch trái nâng ở mình sơ mình chẳng hai trà bột nhóm mà tê đánh niên tâm xó bà học xâm rạp bà học này phong đáy bông ôn ai chùm hôi gặp bán ăn gặp bàn score thân áo ông bớt score xó bì chênh bền chá nâng rô chma hai xâm rạp rô chma phong đáy bông ôn ai bàm bớt tùm chùm nuốt gặp bàn bần tọp mốc dựng đạp bền chá bần tích chạm trót nâng mặt tích tâm xó chố linh chố khní ở chân bần tích nâng miên phân chmùi ឥឡូវយើងចាប់ដើមបុកត្រីឆ្អើរយើងបុកត្រីឆ្អើរឲ្យរៀងម៉ត់បន្តិចយើងដាក់ត្រប់ដែលយើងបានលីងរួចហើយចូលរួចហើយយើងដាក់ប៊ីចេងមួយចុងស្លាបព្រាអំបិលមួយចុងស្លាបព្រាបាយអំបិលនេះផងដែរបងប្អូនកុំតាន់ដាក់វាច្រើនពេកដោយសារយើងត្រូវប្រើប្រហុកជាមួយទៀតខ្លាច់លោវាប្រៃរួចហើយយើងបុកវាឲ្យរៀងសព្វបន្តិចយើងដាក់ប្រហុកចូលមួយស្លាបព្រាបាយស្ករត្នោតមួយស្លាបព្រាបាយរួចបុកចូលគ្នាឲ្យសព្វបន្ទាប់មកយើងដួសដាក់ចានរួចហើយយើងច្របាច់ក្រូចឆ្មាក្រូចឆ្មានេះផងដែរខ្ញុំដាក់ចំនួនប្រហែលជា2ផ្លែបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបានបន្ទាប់មកយើងចាក់ទឹកក្តៅអ៊ុនៗលាយជាមួយគ្នារួចកូរឲ្យសព្វភ្លក់មើលរសជាតិល្មមដែលបងប្អូនចង់បានជាការស្រេចសម្រាប់បន្លែផងដែរបងប្អូនអាចជ្រើសរើសតាមចំណង់ចំណូលចិត្តសម្រាប់ខ្ញុំថ្ងៃនេះផងដែរខ្ញុំជ្រើសរើសយកផ្កាស្មៅត្រសក់ត្រកួនស្អំនិងផ្កាកំ្លោកជាដើមអរគុណបងប្អូនចំពោះការតាមដានវីដេអូនេះសូមសាកល្បងធ្វើខ្លួនឯងនៅផ្ទះរួចខមមិនខាងក្រោមអរគុណជួបគ្នាជាមួយវីដេអូក្រោយៗទៀតកុំភ្លេចចុច Like និង Share ផងណា